អេយើងគឺមេតបធាកោឈ្មោះចាំងជីវឆាប់ចុះពីលើសេះហើយចុះចាញ់ភ្លាមអីហើយចង់សៀតថ្លាំធំហ៊ានយកឈ្មោះរបស់យើងមកបន្លំផងនេះអាចមកទីគាត់ចាប់ទៅលើឡើងចាប់ចុះផលឬឡើងអ្នកក្លាហានតើលោកជាអ្នកណាដែរខ្ញុំគឺចៅឆៅតើលោកជាអ្នកណាគួនអ៊ីឈ្មោះក្រៅអ៊ីងឆាងលោកបៃតបទីបំផុតខ្ញុំបានជួបលោកហើយលោកបៃតបអ្នកក្លាហានអ្នកក្លាហានឆាប់ក្រោកឡើងក្រោកឡើងមកខ្ញុំមិនហ៊ានទទួលទីណាលោកបៃតបខ្ញុំគឺជាអតីតកងតបកសៃលឿងពេលដាក់ប្រយុទ្ធជាមួយនឹងចាងជីវខ្ញុំលើឈ្មោះរបស់លោកបៃតបសូមបេតាទទួលខ្ញុំផងទៅលោកបៃតបបើសិនជាខ្ញុំអាចដឹកសេះនឹងដុតទៀនជូនលោកនោះទោះសាប់ក៏ខ្ញុំអស់ចិត្តដែរលោកបៃតបខ្ញុំសូមបោះលោកមេតាទទួលខ្ញុំផងទៅខ្ញុំសូមបោះលោកបៃតបខ្ញុំសូមបោះលោកបៃតបចៅឆាងឯងធ្វើជាស្ដេចនៅលើភ្នំនេះសប្បាយចិត្តណាស់មិនក៏ចាំបាច់ទៅលំបាកជាមួយខ្ញុំការរស់នៅរបស់ខ្ញុំរាល់ថ្ងៃគឺពោពេញទៅដោយគ្រោះថ្នាក់មិនទៀងទាត់សោះខ្ញុំមិនខ្លាចស្លាប់ទេបាទធ្វើជាកូនចៅរបស់លោកប្រសាជើងធ្វើជាស្ដេចនៅព្រំនេះចាំខ្ញុំប្រាប់អ្នកបងទាំងពីរសិនបើគាត់អនុញ្ញាតទើបខ្ញុំហ៊ានទទួលឯងបានអ្នកបងទាំងពីរគួនអ៊ីមានការជម្រាបជូនលោកប្អូននិយាយមកចាស់ឥឡូវនេះមានអ្នកខ្លាហានម្នាក់ឈ្មោះចៅឆាគេជាកម្លាំងចាស់ក្រុមកន្សៃលឿនឥឡូវគេឈរជើងនៅលើភ្នំនេះធ្វើជាម្ចាស់ភ្នំគេអង្វរកខ្ញុំឲ្យទទួលគេព្រមធ្វើជាកូនចៅខ្ញុំខ្ញុំមិនហ៊ានសម្រេចចិត្តតែម្នាក់ឯងទេសូមអ្នកបងទាំងពីរសម្រេចចិត្តផងលោកប្អូនដំបងគេលួចឆក់ក្រោយមកធ្វើជាចៅផ្លន់នៅក្នុងតំបន់នេះប្រកាសជាមានគ្នាគ្នាគេច្រើនណាស់បាទបើអញ្ចឹងទុកគេខ្លាចមានបញ្ហាសូមលោកប្អូនពិចារណាផងទៅអោះអ្នកបងពិតជានិយាយត្រូវចៅឆាងអ្នកបងយល់ថាពីដំបងឯងលួចឆក់ក្រោយមកធ្វើជាចៅផ្លន់នៅក្នុងភូមិនេះឯងនៅមានកូនចៅច្រើនទៀតគាត់មិនព្រមទទួលយកឯងទេលោកបិទបខ្ញុំប្រែពីចៅលួចឆក់ទៅជាចៅផ្លន់គឺជាការបង្ខំចិត្តទេសូមលោកគិតទៅមើលឥឡូវនេះកោរបស់យើងច្បុកច្បល់ណាស់អ្នកស្រោត្រង់ឯងរស់នៅបានទេមុនពេលដែលលោកបិទបបះបោក៏បានសម្រាប់សត្រូវដែរចៅឆាងនិយាយត្រូវនៅលើភ្នំឯងនៅសល់ប៉ពួកជាច្រើនទៀតអ្នកបងមិនអាចទទួលទីខ្ញុំរំសាយប៉ពួករបស់ខ្ញុំចោលហើយយកភ្លឹងដុតព្រំនេះចោលខ្ញុំទៅជាមួយនឹងលោកមេតបតម្រែឯងទេចាំមកផ្លែចាំខ្ញុំប្រាប់អ្នកបងទៀតសិនបាទអ្នកបងទាំងពីរចៅឆាងគេមានចិត្តស្មោះព្រមដុតភូមិរបស់គេចោលរំសាយប៉ពួករបស់គេហើយគេទៅតាមខ្ញុំតែម្នាក់ឯងប៉ុណ្ណោះអ្នកបងទាំងពីរនេះបើសិនជាគេនៅតែម្នាក់ឯងគឺអត់បញ្ហាទេបាទមកក្រោកឡើងមកអ្នកបងខ្ញុំគាត់យល់ព្រមហើយចៅឆាងក្នុងជាតិនេះ
នៅជាមួយនៅលោកមេតបលោកអូសានហើយហើយបាទហើយចៅឆាងខាងមុខនោះគឺជាកន្លែងអីខាងមុខ5យោជន៍គឺក្រុងបុរាណការពិតខ្ញុំចង់បាយយកក្រុងនោះប៉ុន្តែបរិស្បានថាពីខែមុនមានចៅកំណាច់មកវិទ្យយកទីនោះហើយតាំងខ្លួនឯងជាស្ដេចត្រាញ់ទៅទីនោះជុំវិញទីនោះ300យោជន៍គ្មានអ្នកហ៊ានប៉ះពាល់វាទេឯងក៏មិនហ៊ានប៉ះពាល់វាដែរចៅនោះមានធំហើយខ្ពស់វាកាយសាហាវណាស់ខ្ញុំប្រយុទ្ធជាមួយនឹងវាពី3លើកដែរប៉ុន្តែមិនដាច់ឈ្នះវាទេតើហ៊ានទៅសុំវាឲ្យខ្ញុំឆ្លងកាត់ព្រំប្រទល់នេះទីមានលោកបេតបនៅគឺជាថ្ងៃសាររបស់គេហើយឥឡូវនេះខ្ញុំនឹងទៅប្រាប់គេហើយខ្ញុំនឹងហៅគេឲ្យចេញពីក្រុងសុនឈៀនលោកម្ចាស់ឯងបរទេសទៅយឺតខ្ញុំទៅបើកទ្វារក្រុងសិនចាំទទួលពួកឯងចូលទៅទទួលបជាលោកបេតបប្រយ័ត្នប្រយែងលោកបេតបចាងមេចៅចៅឆាងភ្នំហូនីរកខាងក្រៅស្រែកហៅលោកហើយមានលោកថាអាចៅប្រសិទ្ធអាចៅប្រសិទ្ធអូអត់ទេអត់ទេអត់ទេជួយលោកបេតបឲ្យចេញពីក្រុងវាចាញ់ក្រុមដៃយើយើងមិនរវល់ជាមួយវាទៀតទេក៏ប៉ុន្តែលើកនេះគេមិនមែនមកតែម្នាក់ឯងទេនៅមានមេតបម្នាក់ទៀតគេមានត្រកូលអ៊ីឈ្មោះហៅក្រៅគឺអ៊ីឆាងតាមឯងគួនអ៊ីហ៎មែនហើយគឺបងទី2របស់លោកក្រៃលោកបេតបដល់រកបងទី2លោកទៅយប់ទៅថ្ងៃឯឡូវនេះគាត់មកដល់ហើយតើល្អណាស់គេមកចំពេលល្អណាស់ល្អណាស់ហុយចេញហុយអាសមោមចៅប្រសិទ្ធឆាប់ចេញមកថ្វាយបង្គំលោកបេតបគួនអ៊ីរបស់យើងទៅគឺគេយោទី3មិនក៏ឯងនៅទីនេះអូទី3យោអាយ៉ាអូអូទី3អេអេបងគឺបងទី2គឺឈ្មោះគូនអ៊ីណាហុយឯងជាជនក្បត់យើងគ្មានបងទី2ទេទទួលយកទៅហេតុអីបានជាឯងចង់សម្រាប់បងយីឲ្យច្បាស់សិនមិនបានទេបានខ្ញុំឲ្យឯងស្លាប់ខ្ញុំឲ្យឯងដឹងខ្ញុំសួរឯងឯងមានចុះចូលនឹងឆៅឆៅទីឯងមានត្រូវគេតែងតាំងជាស្ដេចត្រាញ់ទីមែនឯងមានជួយសម្លាប់យានលៀងនិងវិនឆៅឲ្យគេទីត្រូវហើយជឿនក្បត់ឯងរមើសគុណណាស់ឯងនឹងមានមុខមកជួបជាមួយខ្ញុំទៀតខ្ញុំចាក់ឯងធ្លុះ10000ប្រហោងទីចុះអូទី3ហេតុតែបងចុះជួយជាមួយនឹងគេគឺព្រោះតែចង់ការពារអ្នកបងនឹងស៊ើបដំណឹងបងប្រុសបងធ្វើដោយបង្ខំចិត្តទេអ្នកបងហ្នឹងបងនោះដល់នៅខាងក្រោយល្អណាស់បងនាំតបឆាវឆាវមកទៀតអេបងហ៊ានប្រកែកទៀតអេកុំនិយាយច្រើនទទួលខ្ញុំមួយលពេងទៅបងសម្លាប់អ្នកដែលមកនោះដើម្បីបញ្ជាក់ពីទឹកចិត្តស្មោះរបស់បងល្អ
ខ្ញុំនៅទីនេះគោះស្គរឲ្យបងបងត្រូវតែសម្លាប់មេតបនោះបើមិនចឹងទេបងគឺជាមនុស្សរមគុណបងគឺជាជនក្បត់បងអីគឺឯងសម្លាប់ជីជីក្មួយប្រុសខ្ញុំតើបែបនេះត្រូវហើយគឺខ្ញុំសម្លាប់មែនយើងក៏ត្រូវសម្លាប់ឯងសោកសក់ដែរតលើកទី1ឆាយ៉ាងការពិតខ្ញុំមិនចង់សម្លាប់ទេប៉ុន្តែលោកប្រមាថខ្ញុំច្រើនលើកថ្ងៃនេះខ្ញុំត្រូវតែកាត់ក្បាលលោកលុបលាងការប្រមាថនេះស្គាល់លោកទីពីរអើយទៅទួលទៅយ៉ាអូនទី3មានឃើញទេគួនអ៊ីជាអ្នកណាគឺមិនអាចរំលគុណរហូតបងទី2បងទី2បងទី2ខ្ញុំបងទី3បងទី2បងទី3លោកម្ចាស់ខ្ញុំបានទទួលដំណឹងថាអូនទី2របស់លីវបៃឈ្មោះគួនអ៊ីឆាងបានចាក់ចេញពីឆាវឆាវតាមផ្លូវគេសម្លាប់មេតប5-6នាក់ធ្វើដំណើររាប់ពាន់យោជតែម្នាក់ឯងឥឡូវបានជាមកដល់តំបន់យូណានហើយបានជួបនៅប្អូនទី3របស់គេឈ្មោះចាងអ៊ីទើនៅក្នុងក្រុងបូរានលអនយូណាននៅឆ្ងាយពីទីនេះ200យោជក្នុងរយៈពេល 2-3 ថ្ងៃពួកគេអាចមកដល់ហើយលោកម្ចាស់តើក្រោយពេលដែលបងប្អូនគេជួបគ្នានៅក្រុងបូរានក៏អត់ធ្វើដំណើរយើងមានតែរងចាំពីចម្ងាយតោះហេតុអីទៅលោកម្ចាស់រឿងនេះគឺត្រូវសួរបងប្អូនស្លាប់រស់ជាមួយគេឈ្មោះលីប៉ៃនោះសំរេការជំរាបលោកម្ចាស់មីតឆ្វេងលីប៉ៃសំជួបអូខេចូលមកបាទលីវបៃសូមគោរពលោកម្ចាស់លីវបៃ
ខ្ញុំទើបតែលឺថាគូនអ៊ីចាក់ចេញពីឆាវឆាវចាំគេបដោះជីចៅខ្ញុំត្រូវប្រហារជីវិតគេនៅចំពោះមុខប្រជារាសងសឹកឲ្យយានលៀងហើយនឹងវិនឆៅសំសាយកំផងយើងលោកម្ចាស់យានលៀងហើយនឹងវិនឆៅប្រៀបដូចជាក្តាន់ពីក្បាលគូនអ៊ីប្រៀបដូចជាខ្លាមួយក្បាលបាត់បង់ក្តាន់ពីទទួលបានខ្លាមួយតើមានអ្វីត្រូវខឹងអំបញ្មិញខ្ញុំនិយាយលេងសើចទេខ្ញុំនិយាយអញ្ចឹងគឺចង់សាកចិត្តរបស់លោកក៏ពិតខ្ញុំចូលចិត្តគួនអ៊ីមែនទេលោកមានដឹងទេឥឡូវពួកគួនអ៊ីគឺបានមកដល់ក្រុងបូរាណយូណានចាងហ្វីក៏នៅទីនោះដែរអោះយូណាននៅមួយថ្ងៃពីទីនេះទេអញ្ចឹងប្រហែលថ្ងៃទៀតបងប្អូនខ្ញុំប្រកាសជាបានជួបគ្នាហើយប៉ុន្តែពួកគួនអ៊ីនៅក្រុងបូរាណអត់ធ្វើដំណើរមកទេគឺនៅឆ្ងាយពីយើងដដែលលោកដឹងពីមូលហេតុនេះទេអោះរឿងនេះខ្ញុំមិនដឹងទេលោកម្ចាស់ខ្ញុំដឹងពីគំនិតគួនអ៊ីដោយសារតែគូនអ៊ីសម្លាប់យានលៀងនឹងវិនឆៅគេរអ៊ីខ្លួននឹងខ្ញុំខ្លាចខ្ញុំដាក់ទោសគេដូច្នេះទើបគេនៅក្រុងបូរាណមិនព្រមធ្វើដំណើរមកលោកម្ចាស់ឆ្លៀសវៃនេះគឺជាការបាត់ហើយពីដើមមកគូនអ៊ីជាមនុស្សមានគុណធម៌រឿងសម្លាប់យានលៀងហើយនឹងវិនឆៅគេប្រកាសជាមិនស្ងប់ចិត្តទេលឺបៃពីយូរណាស់មកដល់ទីនេះមិនដល់200យូរទេក្នុងពេល4ថ្ងៃអាចទៅអាចមកខ្ញុំចង់បញ្ជាឲ្យលោកទៅយូរណាស់ដោយផ្ទាល់ដើម្បីលួងចិត្តគុណអ៊ីឲ្យតមកទៀតឲ្យគុណអ៊ីនឹងចាំងពីមកទីនេះគេទាំងពីរអ្នកខ្ញុំប្រោសប្រាសទាំងអស់តើទូបញ្ជាហើយខ្ញុំនៅរើសេះល្អពីបីក្បាលដើម្បីធ្វើដំណើរទៅយូណានរយៈពេល4ថ្ងៃខ្ញុំនឹងនាំប្អូនទាំងពីររបស់ខ្ញុំមកជួបលោកម្ចាស់លោកតេជោហើយឆាប់មកវិញខ្ញុំរងចាំដំណឹងល្អពីលោកលោកម្ចាស់លើកនេះលីវបៃទៅប្រហែលជាគេមិនត្រឡប់មកវិញទៀតទេលឺបៃជាសភាពបរោះបើគេសន្យានឹងខ្ញុំហើយគឺមិនលៀបសម្ដីគេទេលោកកំប្រើកំណត់ថោកទៀតលោកគិតលើគេឲ្យសោះលោកម្ចាស់ឆ្លៀសវិញមែនគឺខ្ញុំយល់ច្រឡំលើគេហើយលីវបៃលីវស៊ីនទ័រឆាប់ចុះពីលើសេះភ្លាមស៊ីអ៊ីវខ្ញុំរងចាំលោកជាយូរមកហើយប
ើលោកស៊ីមានការអីទៅលីប៉ៃខ្ញុំសួរលោកលើកនេះលោកទៅយូណាន់ប្រហែលជាមិនចង់ត្រឡប់មកវិញទៀតទីតើមែនដែរទីខ្ញុំធ្លាប់ដាស់តឿនលោកម្ចាស់ខ្ញុំថាត្រូវតែខាត់លោកផាត់ឯងបានជារបងស៊ីចង់ខាត់ខ្ញុំរបស់ធ្វើចឹងពិបាកខ្ញុំហើយលីប៉ៃនេះគឺជារឿងជាក់ស្ដែងបើលោកនៅទីនេះបងប្អូនរបស់លោកឈ្មោះគុនអ៊ីនិងចាងវីប្រកាសជាមកចុះជួលតែបើលោកចាក់ចេញទៅក្រោយពេលបងប្អូនលោកទាំង3ជួបជុំគ្នាហើយមកវិញធ្វើស្អីទៀតហ៎រឿងដែលស៊ីអ៊ីវខ្ញុំស្មានមិនដល់គឺពាក្យពេចន៍ស្មោះត្រង់របស់ខ្ញុំលោកម្ចាស់ខ្ញុំមិនត្រឹមតែមិនទទួលទេហើយបែរជាស្ដីឲ្យខ្ញុំថាប្រើគំនិតថោកទាបមកគិតលើលោកលោកមានដៃលើទីហ៎រឿងប្រទេសផ្ដាស់ប៉ុណ្ណាស៊ីអ៊ីវខ្ញុំគឺជាជនថោកទាបលីប៉ៃលោកខ្លាចទៅជាសភិបបរោះទៅវិញទីលោកម្ចាស់ខ្ញុំអង្កេតលើមនុស្សនឹងការងារបែបនេះគឺបានបញ្ជាក់ម្ដងទៀតថាហឹបញ្ជាក់ថាគេគឺជាមនុស្សល្ងីល្ងើលោកបងស៊ីខ្ញុំស្នាក់នៅជាចៅរយៈពេលកន្លះឆ្នាំខ្ញុំសង្កេតឃើញថាយើងសាមមិនអាចសម្រេចកិច្ចការធំទេបាទខ្ញុំនៅទីនេះតទៅទៀតមិនត្រឹមតែគ្មានលទ្ធផលទេហើយក៏អាចមានគ្រោះថ្នាក់ដល់ជីវិតទៀតដូច្នេះខ្ញុំត្រូវចាក់ចេញពីទីនេះមានតែធ្វើអញ្ចឹងទេទើបខ្ញុំអាចអនុវត្តតាមព្រះបញ្ជារបស់ព្រះអង្គលើកកងទ័ពកម្ចាត់ឆាវឆាវល្អត្រង់ថាលើកទ័ពកម្ចាត់ឆាវឆាវលេខ3សំអាងលើសភាពធ្លាក់ខ្លួនរបស់លោកពេលនេះលោកនៅចង់ហ៊ានធ្វើជាសត្រូវរបស់ជនក្បត់ឆាវឆាវនោះទៀតតើមែនទេមានអត់តែលើកពេលខ្ញុំនៅមានដង្ហើមខ្ញុំនឹងធ្វើការតស៊ូរហូតល្អល្អអញ្ចឹងស៊ីអ៊ីវខ្ញុំដល់យោបល់មួយឲ្យលោកបើលោកទទួលថ្ងៃនេះខ្ញុំឲ្យលោកទៅនិយាយមកចុះសិនតើថ្មីត្បិតឥឡូវនេះទឹកដីមិនទាន់រូបរួមប៉ុន្តែអ្នកដែលអាចធ្វើជាសត្រូវពិតប្រកបរបស់ជនក្បត់ឆាវឆាវនោះគឺមានតិចមែនទេលីវពីវនៅជីងចៅឈរជើងលើតំបន់ទាំង9អាងប្រកាសក្អេងក្អាងតបឆ្នើមស្បៀងគ្រប់គ្រាន់គេទៅជាសត្រូវពិតប្រកបរបស់ឆាវឆាវតែគួរឲ្យស្ដាយយានសៅម្ចាស់ខ្ញុំមិនដែលត្រូវជាមួយនឹងលីវពីវដូច្នេះហើយទៅលីវពីវរក្សាកងទ័ពនៅស្គៀមលោកបងស៊ីនទើក្រោយពេលបងប្អូន3នាក់លោកជួបជុំគ្នាហើយត្រូវតែចោះចូលជាមួយលីវពីវហើយសម្រួលឲ្យគេលើកតបកំចាត់ឆាវឆាវខ្ញុំនិយាយការពិតទៅចោះលោកបងស៊ីខ្ញុំគិតអញ្ចឹងតាំងពីយប់មកហើយប៉ុន្តែខ្ញុំខ្លាចយានសាររារាំងខ្ញុំបានជាខ្ញុំមិនហ៊ានប្រាប់គេលេខជិះសឹងហើយលោកខ្ញុំគឺជាពញ្ញាតវងសានរបងដូចគ្នាបើខ្ញុំឲ្យគេលើកកងតបគេប្រកាសជាស្ដាប់ខ្ញុំបើអាចអញ្ចឹងមែនអញ្ចឹងខ្ញុំស៊ីជាយានថ្ងៃនេះទុកថាជូនដំណើរព្រះពេតូឡាសុំជឿឡើងលើសេះទៅ
លឿប៉ៃសូមអរគុណលោកបងស៊ីលោកបងស៊ីបានលោកបងដឹងថាយើងសាមិនមែនជាម្ចាស់ល្អទេចុះហេតុអីបានជាមិនទៅជាមួយខ្ញុំតែម្ដងទៅលោកនិយាយខុសហើយពាក្យចាស់ពោលថាទទួលគុណតែបន្តិចតបស្នងជាទ្វេដងពិតមែនតែម្ចាស់ខ្ញុំលងីលងើប៉ុន្តែចំពោះខ្ញុំគាត់បានបណ្ដោះបណ្ដាលខ្ញុំហើយម្យ៉ាងវិញទៀតខ្ញុំបានបម្រើគាត់ជាង10ឆ្នាំមកហើយខ្ញុំពិតជាមិនដាច់ចិត្តរត់ចោលគាត់នោះទេលោកបងស៊ីសុំថែខ្លួនមនុស្សមានឆន្ទៈខុសគ្នាអញ្ជើញទៅចុះមកទីពីមកទេពីទីនេះទៅជីជើគឺសល់តែជាង100យុជទៀតទេស្អែកមុនថ្ងៃលិចយើងប្រកាសជាអាចជួបបងប្រុសហើយបោទី3កាន់តែចិត្តជួបបងប្រុសខ្ញុំកាន់តែមិនស្ងប់ចិត្តអូតោះហេតុអីទៅហើយបងប្រុសធ្វើជាកូនចាស់របស់យានសាវបងបែរជាសម្លាប់មេតបធំគេ2នាក់ហើយយានសាវมันអាចលึกលែបងទីត្រូវនេះជារឿងទាល់តម្រេះអឺឥឡូវចេះចុះបងទី2ចាំខ្ញុំនៅក្រៅក្រុង30យោជខ្ញុំចូលទៅជួបបងប្រុសហើយស្ទាបស្ទង់យានសាវបើអត់មានបញ្ហាខ្ញុំមកទទួលបងទី2ចូលទៅជាមួយគ្នាតែម្ដងណាដើម្បីជួបបងប្រុសបងសម្លាប់មេតប5ព្រំទទួលធ្វើដំណើរ1000យោជឥឡូវចិត្តបានជួបគ្នាហើយតើខ្លាចគេធ្វើអីជឿថាយានសាវនោះមិនហ៊ានកាត់ក្បាលបងទេគេមិនដាច់ចិត្តសម្លាប់បងទេគេចង់ប្រើប្រាស់បងធ្វើកិច្ចការឲ្យគេលោកបិទបលោកបិទបលោកបិទបចុះថាតើមានរឿងអីខ្ញុំទៅស៊ើបការដល់ចលងព្រំខាងមុខនៅទីនោះមានភូមិមួយពីដំបូងគ្មានកងតបចរជើងទេតែមិនដឹងថាមានមេតបមកពីណាឲ្យកងតបរបស់គេចរជើងនៅទីនោះគឺជាកូនចៅយានសៅម៉ែទីខ្ញុំមិនដែលស្គាល់ទេគេអត់និយាយច្រើនទេក៏លើកលំពែងចាក់ខ្ញុំគេពិតជាសាហាវណាស់ចៅឆាងស៊ុនឈៀននៅកាពីរទេសបងទី3យើងទៅមើលមើលបងទៅទៅស៊ុនឈៀនទៅទូទៅចោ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 ហេអ្នកនៅក្នុងភូមិជាតិណាហ៊ានចាក់កូនចៅរបស់យើងផងឆាប់ចេញមកទទួលការស្លាប់ទៅយើអីឆាងអ៊ីតើជឿឡុងអាយ៉ាអ៊ីឡុងជឿឡុងជឿឡុងគឺឯងមែនណោះអាយ៉ាទេវតាប្រតិបត្តិភ្នែកណាស់ឲ្យមិនគោលោកនៅទីនេះទៅវិញក្រោយពេលលោកមេតបស៊ីជាបរាជ័យខ្ញុំតាមស៊ើបដំណឹងលោកម្ចាស់ហើយនៅពួកបង
ពេលដែលតនច្រកគឺមកស៊ីជើវិញប្រមូលកម្លាំងតប3000នាក់របស់កងសុនចាងហើយត្រឡប់មកទីនេះវិញគឺដើម្បីដើររកពួកបងនិងលោកម្ចាស់អាយ៉ាជើងឡងគឺពិតជាអស្ចារ្យមែនទែនមិនត្រឹមតែមកវិញម្នាក់ឯងនៅនាំតបបោះថែមទៀតគឺប្រសើរជាងខ្ញុំធ្វើជាជួយស្រុកនៅទីនេះទៅទៀតណោះភូមិមួយនេះមានឈ្មោះថាភូមិគ្រឹះគួនទីងម្ចាស់ភូមិនិងអេងឆាគឺមានត្រកូលដូចគ្នាគេឈ្មោះគួនទីងចរិតគឺរហ័សរហួនហើយមានគុណធម៌ខ្ញុំឈរជើងនៅទីនេះគេអត់មានយកមកសែនទេម្យ៉ាងវិញទៀតគេសរសើរលោកតាំងពីយូរណាស់មកហើយគេសង្ឃឹមថាបានជួបគ្នាតោះយើងចូលទៅក្នុងភូមិគ្រឹះផឹកស្រាចូលទៅសូមគោរពគ្រប់ច្បាប់ទាំងឡាយលោកមេតបគួនខ្ញុំមានបំណងប្រាថ្នាមួយមិនដឹងថាលោកមេតបព្រមទទួលឬអត់ទេលោកម្ចាស់គួនតើមានការអីដែរខ្ញុំចង់ឲ្យគេទៅខាងក្រៅជាមួយនឹងលោកមេតបឲ្យគេធ្វើការជាមួយលោកមេតបធ្វើការលុតដំគេប្រហែលជាមានសមត្ថភាពខ្លះខ្លះជំរាបប្រសាសន៍លោកតាការរស់នៅរបស់ខ្ញុំគឺគ្រោះថ្នាក់ពេកហើយបើសិនជាមានបញ្ហាអីលោកមិនស្ដាយក្រោយមួយជីវិតទីឯខ្ញុំប្រាប់លោកតាមត្រង់ទៅចុះក្រោយពេលដែលដឹងថាលោកមេតបមកដល់គួនភីងបានអង្វរកខ្ញុំច្រើនលើកច្រើនសាថាគេត្រូវតែទៅជាមួយនឹងលោកមេតបឲ្យបានលោកមេតបគួនសូមមេត្តាទទួលខ្ញុំទៅអ្នកប្រុសការប្រយុទ្ធនៅសមរភូមិមិនមែនជារឿងលេងសើចទេខ្ញុំដឹងហើយទោះបីឧបសគ្គបណ្ណាក៏ខ្ញុំមិនខ្លាចដែរឡោមានឆន្ទៈមែនអេងឆាងឃើញទេលោកក៏គ្មានកូនចៅកូនភិញវិជាគុណគេពូកែខ្លាំងណាស់យកឡោយកគេធ្វើជាកូនធាត់ទៅត្រូវហើយលោកមិនតបគួនយកគេធ្វើកូនធាត់របស់លោកទៅរឿងនេះខ្ញុំមិនអាចសម្រេចទេត្រូវតែសួរបងប្រុសខ្ញុំសិនទើបបានអេបងទី2បងប្រុសមិននៅទេទុកប្អូននិយាយក៏បានដែរបងទី2បងទទួលសិនទៅណាចាំដល់ពេលទៅជួបបងប្រុសហើយចាំខ្ញុំនិងលបងជើឡុងជួយនិយាយឲ្យលបងបងប្រុសគឺប្រកាសចយល់ព្រមទទួលលើបាទឲ្យខ្ញុំទទួលឯងគឺមានវិន័យ3ទី1គឺគុណធម៌មនុស្សយើងរស់នៅគុណធម៌គឺសំខាន់ជាងជីវិតទី2គឺសេចក្តីក្លាហានទោះជាធ្វើមេតបឬក៏កូនចៅគឺត្រូវធ្វើដូចជាសៀងអ៊ីងចឹងកំឡុងប៉ុនភ្នំអំណាចគ្រប់ដណ្ដប់ទី3គឺវិន័យតបបើចូលបម្រើតបច្បាប់គ្មានការយុគយលលោកមេតបខ្ញុំចង់ចាំអស់ហើយបានខ្ញុំទទួលយកឯងអរគុណលោកមេតបខ្ញុំសូមគោរពពុកធัวឆាប់ក្រោកឡើងមកសូមគោរពលពូសូមគោរពលពូមកអ្នកទាំងអស់គ្នាលើកបែងឡើងដើម្បីអរគុណទេវតាមកសូមអញ្ជើញអញ្ជើញសូមរីកាលោកម្ចាស់នៅខាងក្រៅមានមនុស្សម្នាក់ឈ្មោះមីហ្វាងសុំជួបមីហ្វាងអូខេចូលមកហៃយ៉ាទេវតាអើយពួកលោកនៅទីនេះទេអីហៃយ៉ាហេលោកមិនតបគួននិយាយទៅបងប្រុសខ្ញុំណៃណាឲ្យខ្ញុំដកដង្ហើមសិនលោកម្ចាស់លឺថាពួកលោកនៅក្របបុរាណបើសិនមិនគាត់ចាក់ចេញពីជីចៅចង់មកជួបពួកលោកលោកម្ចាស់ឲ្យខ្ញុំធ្វើដំណើរមកមុនដើម្បីរៀបការប្រាប់ពួកលោកបាទលោកម្ចាស់ធ្វើដំណើរទៅកាន់ក្របបុរាណអញ្ចឹងពួកយើងឆាប់ធ្វើដំណើរទៅវិញលោកតាលាសិនហើយលាសិនហើយប
ងប្រុសបងប្រុសបងប្រុសអូនទី3ហាបងប្រុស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 ខ្ញុំដឹកបោះស្ទើរស្លាប់ទៅហើយបងប្រុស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 មកក៏បងមិននៅទីនេះខ្ញុំដឹកបោះខ្លាំងដល់បងប្រុសក្រោកឡើងអ្នកកាត់បញ្ជីឲ្យលឿនឡើងកាប់គូកាប់ជៀមធ្វើម្ហូបជប់លៀងនៅសួនកាប់ហេះខ្ញុំទៅភ្លាមខ្ញុំទៅភ្លាមបោះបោះកាលពី10ឆ្នាំមុនបងប្អូនយើង3អ្នករាប់អានគ្នានៅក្នុងសួនផ្កាបេះជីលុំហើយថ្ងៃនេះបងប្អូនយើង4អ្នកក៏បានជប់គ្នានៅក្នុងសួនផ្កាបេះក្រុងបរាណនៅក្នុងចិត្តនេះទស្សនភាពហើយនឹងទឹកចិត្តបែបនេះគួរឲ្យរំភើបណាស់ពីតើបានផ្កាពេលនេះយ៉ាងម៉េចដែរហេតុអីបានជារលំអស់យ៉ាងនេះអាយ៉ាបងប្រុសនេះគឺជាកំហុសរបស់ខ្ញុំទេខ្ញុំគ្រាន់តែឮថាបងគឺចុះចូលជាមួយនឹងឆាវឆាវខ្ញុំខឹងខ្លាំងពេកខ្ញុំខឹងស្ទើរស្លាប់ទៅហើយខ្ញុំគ្មានមធ្យោបាយទេខ្ញុំក៏យកដំបងមួយវាយសួរផ្កាបែរនេះស្ទើរខ្ទេចខ្ទីអស់បាត់ទៅហើយនេះទីកាលរដូវឆ្នាំក្រោយដើមផ្កាបែរនេះប្រកាសចដោះមិនសាខាហើយសួរផ្កាបែរនេះដូចជារឿងរ៉ាវបងប្អូនយើងបានជួបគ្នាអញ្ចឹងថ្វីត្បិតថាជួបសំណាក្រក់រស់នៅអនាថារហូតប៉ុន្តែនៅទីបំផុតប្រកាសជាមានភាពល្អប្រសើរនឹងរងរឿងឡើងវិញល្អណាស់បងប្រុសនិយាយបានល្អមែនយើងផឹកមកពេងទៀតទៅមកអញ្ជើញមកលោកម្ចាស់អញ្ចឹងថ្ងៃក្រោយគិតយ៉ាងម៉េចចេះលំក្រលបានមែនគេនឹកឃើញជំហានបន្តទៅហើយជំហានបន្តរបស់ពួកយើងគឺត្រូវទៅចិញ្ចឹមចិញ្ចូវត្រូវហើយទៅជួបមន្ត្រីចិញ្ចូវឈ្មោះលីពីវឲ្យគេរួមដៃជាមួយនាយិនសាំងលើកងតបវាយប្រហារឆាវឆាវខ្ញុំបានផ្ញើសារឲ្យប្រជាហានហើយឲ្យត្រង់តែងតាំងយើងជាមន្ត្រីច្បាប់
ខាងស៊ីឆាងឆ្លើយតបមកវិញថាគេមិនអនុញ្ញាតទេដោយសារតែឆាឆាវឃើញយើងនៅជាងតុងកាត់តែខ្លាំងជាងមុនគេមានចេតនាបដិសេធនឹងពួកយើងលោកម្ចាស់បើសិនបីតបការពីតលេយកបានសម្បត្តិមួយច្បាប់គឺជាសារសង្កាត់មន្ត្រីនៅអ៊ូជីនឈ្មោះស៊ីកុកផ្ជាជូតឆាវឆាវអានទៅលោកអបរ៉ាយសិនឈើក្លាហានគេអាចប្រៀបជាមួយសៀងអ៊ីបានរាជការគួរតែបញ្ជាក់ពីសេចក្តីស្រឡាញ់ហើយហៅគេចូលរាជធានីដើម្បីគ្រប់គ្រងគេកុំឲ្យគេនៅតំបន់ខាងក្រៅជៀសវាងគ្រោះទៅថ្ងៃក្រោយហីស៊ីកុងថាងធំគេហ៊ានខុបខិតជាមួយអ្នកឆៅឆៅមូលមកខាត់យើងផងសូមលោកម្ចាស់កុំខឹងស៊ីកុងនេះបើមិនកម្ចាត់ចោលទេនឹងខ្លាចទៅជាគ្រោះធំលោកចាំទៅយកក្បាលគេមកជួបខ្ញុំភ្លាមតើទូបញ្ជាតំបន់ស៊ីជៅទំនុកភ្លេងពីរុកុំដកដង្ហើមធំឆាកជីវិតដូចសុបិនពេលវេលាឆាប់កន្លងគោះតបឆ្នើមរាប់លានយើងក្តាប់ក្នុងដៃផឹកហើយងាកក្រោយនរណាស្ដាប់ខ្ញុំកំណាប់នេះល្អមែនល្អល្អលោកម្ចាស់មានរឿងធំហើយយើងកំពុងតែសប្បាយចិត្តតើមានរឿងស្អីទៅចៅវាយក្រុងបុរាណឲ្យគេបរិការថាលីវ៉ៃគូនអ៊ីចៅវីចៅអ៊ីងក្រោយពីតែជួបគ្នាដល់ក្រុងបុរាណប្រមូលផ្ដុំកម្លាំងតបរាប់ពាន់អ្នកទៅកាត់ភៀកខាងលិចហើយភៀកខាងលិចតើគេអត់មានមកជីចៅវិញទៀតលោកម្ចាស់លោករំពឹកលីវ៉ៃត្រឡប់មកវិញទៀតអីគេប្រកាសជាទៅចុះចូលជាមួយឆាវឆាវចេញទៅវិញទៅទំនុកភ្លេងពីរោះកំដកដង្ហើមធំឆាកជីវិតដូចសុបិនពេលវេលាកន្លងហួសពាកចង់ជួនល្អកំណាប់ល្អកំណាប់ល្អលាវបាទលាវវៃក៏បត់ដូចខ្ញុំទៅចុះចូលឆោឆោហើយមិនមែនទេមិនមែនទេលោកម្ចាស់តាមការសន្និដ្ឋានរបស់ខ្ញុំលីប៉ៃស្អប់ឆាវឆាវដល់ឆ្អឹងអាចទុកថាជាសត្រូវប៉ុនមហាមេឃដូច្នេះខ្ញុំអាចប្រកាសថាលីវសៀនទ័រមិនចោះចូលជាមួយនឹងឆាវឆាវទៀតតែបើគេទៅភៀកខាងលិចមែនគេប្រកាសជាទៅរកលីវពីវនៅជីងជើដើម្បីយកតំបន់ធំទាំង9ធ្វើជាទីពឹងផ្អែកហើយធ្វើកិច្ចការធំម្ដងទៀតឬមួយក៏យើងមិនស្មើនឹងលីពីវទេយើងស្រឡាញ់លីប៉ៃខ្លាំងណាស់គេបែរជាក្បត់ពាក្យសន្យាក្បត់ខ្ញុំបោះបង់ចោលខ្ញុំពិសេសគឺគុណអីប្អូនប្រុសរបស់គេបានសម្លាប់មេតបជាលៀងហើយនឹងវិនឆៅយើងបើយើងមិនអាចកាត់ក្បាលបងប្អូនវាទាំង3នាក់យើងមិនអាចរំសាយកំហឹងនោះទេគួឈូយើងជឿថាលីវ៉ៃគឺមិនទាន់ទៅណាឆ្ងាយឯងដឹកនាំទ័ពសេះ 5,000 នាក់តាមចាប់គេទាំងយប់ទាំងថ្ងៃឲ្យបានមិនបានទីមិនបានទីលោកម្ចាស់មិនបានជាដាច់ខាតហេះគ្រាន់តែលីវ៉ៃម្នាក់អាចក្លាយជាសត្រូវធំរបស់យើងទីតាមយោបល់របស់ខ្ញុំគឺឆាវឆាវនោះទីអ
លោកម្ចាស់ពីដើមមកលោកឆ្លៀសវិញណារឿងនេះលោកត្រូវតែពិចារណាឲ្យបែបទេត្រូវសត្រូវធំយើងពេលនេះគឺឆាវឆាវតែមិនមែនលឺបៃនិងលឺពៀវទេលោកម្ចាស់ឆ្លៀសវៃលោកម្ចាស់ឆ្លៀសវៃសំរេកាលោកម្ចាស់អ្នកប្រធមយានឋានដឹកនាំកងទ័ពម៉ាសៃអ្នកមកពីជិនចៅអ្នកប្រទី2យានស៊ីបានដឹកនាំកងទ័ព15ម៉ឺនអ្នកមកពីអ៊ីចៅអ្នកប្រទី3ដឹកនាំកងទ័ព15ម៉ឺនអ្នកមកពីពីងចៅល្អណាស់ចេញបញ្ជាទៅក្រមមន្ត្រីនិងសំណាក់មេតបថ្ងៃស្អែកទៅសំណាក់សេនាប្រមុខដើម្បីពិភាក្សាទទួលបញ្ជាលោកម្ចាស់មានបញ្ជាក៏ហៅយានឋានមន្ត្រីឈិនចៅយានស៊ីមន្ត្រីអ៊ីចៅយានសានមេតបពីងចៅចូលជួបខ្ញុំយានសានសូមគោរពពុកខ្ញុំទើបតែហាត់រៀបក្បួនអាវដែកបើទៅរៀបវាចេញមកដូចជាដាកចូលសមុទ្រខ្លាកម្ដាចុះពីភ្នំលើលោកនេះគ្មានគូប្រៀបទេពុកខ្ញុំស្ដើសុំធ្វើជាមេតបប្រមុខយើងមានក្បួនអាវដែករបស់អាឋានចង់មកបែកឆាវឆាវវាជារឿងងាយស្រួលណាស់យានឋានឯងជាអ្នកក្លាហានអ្នកក្លាហានលោកពុកខ្ញុំទើបតែហាត់ក្បួនរទេះសេះរន្ទះបានសម្រេចឲ្យតែរៀបវាចេញមកដូចជាមហាសាគរខ្លាំងពិបាកនឹងទប់ទល់ទោះជាកងតបខ្លាំងយ៉ាងណាក៏ដោយចង់ប្រឆាំងជាមួយនឹងវាតែមួយបបិចភ្នែកប្រកាសជាត្រូវបាត់បង់ជីវិតភ្លាមសូមពុកចេញមកជាម្ចាស់ខ្ញុំសុកចិត្តធ្វើជាមេតបជួមមកយើងមានក្បួនរទេះរន្ទះយានស៊ីចង់បំបែកជួតបឆាវឆាវគឺដូចជាផ្គររន្ទះបាញ់លើស្លឹកឈើជ្រុះអញ្ចឹងយានស៊ីជាអ្នកក្លាហានអ្នកក្លាហានរួចតែខ្ញុំហាត់គឺបានភ្ជាប់ជាមួយនឹងធ្នូដ៏ខ្លាំងដល់តែ 50,000 គ្រឿងហើយព្រួយមួយណាក៏ដោយក្នុង100ជំហានអាចទម្លុះទ្រូងក្នុង50ជំហានគឺអាចបាញ់ទម្លុះខោអាវតបឆាវឆាវតាមការសន្និដ្ឋានរបស់ខ្ញុំលើកនេះពុកលើកតបកំចាត់ឆាវឆាវការសន្និដ្ឋានរបស់ខ្ញុំលើកនេះពុកលើកតបកំចាត់ឆាវឆាវសមរភូមិចុងក្រោយប្រកាសជានៅគុណទូដូច្នេះខ្ញុំបានយកស្បៀងអាហារនិងសម្ភារវត្តចាំបាច់ក្នុងការវាយប្រហារក្រុងលើកនេះដាក់នៅឃុំសំបុកចាបចម្ងាយ 20-30 យោជន៍ពីគុណទូហើយទាំងបោះជំរំតបនៅទីនោះរួចរាល់អស់ហើយដើម្បីរងចាំបញ្ជារបស់ពុកតបមិនទាន់ចេញដំណើរស្បៀងដើរមុនទៅហើយយានសៅនៅក្មេងដល់ម្លឹងចេះទាំងអសរសាស្ត្រនិងយុទ្ធសាស្ត្រនេះទើបជារឹកពីមេតបធំណាស់សម្រាប់ការពងខ្ញុំយល់ថាបើចង់ឈ្នះសត្រូវគឺត្រូវតែក្លាហាននិងឆ្លៀសវៃបើថាខ្ញុំមិនប្រកែសូមធ្វើជាមេតបជួរមុខបើខ្ញុំមិនឈ្នះទេនោះសូមពុកយកខ្ញុំប្រហារជីវិតនៅចំពោះមុខកងទ័ពចុះកូនយើងជាអ្នកក្លាហានមែនអ្នកប្រុសជាអ្នកក្លាហានក្នុងលោកជាអ្នកក្លាហានក្នុងលោកពុកខ្ញុំព្រមធ្វើជាមេតបប្រមុខក្បួនតបអោដៃខ្ញុំពុកខ្ញុំសុកចិត្តធ្វើជាមេតបជួរមុខបើមិនឈ្នះខ្ញុំសុកចិត្តលះបង់ជីវិតពុកបងប្រុសបងទី2គឺសិតតែជាបងប្រុសខ្ញុំមានកិច្ចការធំរឿងធ្វើសង្គ្រាមគឺពាក់ព័ន្ធនឹងជីវិតសូមពុកឲ្យខ្ញុំធ្វើជាកងតបជួរមុខវិញទៅចុះគូធូអ្នកប្រុសទាំង3សិតតែបច្ចេកគ្រាធ្វើជាមេតបប្រមុខលោកម្ចាស់ពិបាកហើយលោកម្ចាស់មិនទាន់ទុកពាក្យបណ្ដាផងអ្នកប្រុសទាំង3ក៏ប្រជែងគ្នាធ្វើជាមេតបប្រមុខទៅហើយការពិតគឺប្រជែងតំណែងធំណាស់បាទលោកយល់តើលោកម្ចាស់ឲ្យអ្នកណាធ្វើជាមេតបប្រមុខការប្រយុទ្ធជាមួយឆាវឆាវលើកនេះគ
ឺជារឿងសំខាន់មេតបជួមុខយើងសម្រេចចិត្តឲ្យឲ្យយានសាវយើងជាអ្នកអនុវត្តផ្ទាល់ការវាយប្រហារឆាវឆាវលើនេះវិញមែនខ្ញុំជាអ្នកដឹកនាំតបពេលជួមុខដោយផ្ទាល់គឺឆ្លៀសវៃជាងលោកម្ចាស់ទាំងឡាយនៅក្នុងលោកត្រូវហើយត្រូវហើយស្ដាប់បញ្ជាខានស្អែកថ្ងៃត្រង់ក្រោយពេលជួតបជួបគ្នានៅមុខព្រំផ្ទល់យើងបើកអង្គប្រជុំស្បត់កំចាត់ឆាវឆាវយើងសែនមេឃាសែនធរណីសែនដូនតាបង្ហូរឈាមនៅសមរភូមិទទួលជា